សួស្តីលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំបាទហាសានសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយបណ្ដាញសង្គម Facebook YouTube និងគេហទំព័រនៃកាសែត The Cambodia Daily ដែលផ្សាយជាភាសាខ្មែរសម្រាប់យប់ថ្ងៃព្រហស្បតិ៍ទី27ខែធ្នូគ្រិស្តសករាជ2018ត្រូវនឹងថ្ងៃ5រោចខែមករាឆ្នាំរកានុបស័កពុទ្ធសករាជ2561ខ្ញុំបាទសូមជម្រាបថាគឺជាការបើកទំព័រជីវិតទី2របស់កាសែត The Cambodia Daily នៅលើប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគនិងវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយសេដ្ឋកិច្ចសិល្បៈវប្បធម៌ការអប់រំកីឡានិងកម្មវិធីផ្សេងៗជាច្រើនទៀតជាបន្តទៅនេះសូមអញ្ជើញលោកអ្នកនាងមិត្តអ្នកស្ដាប់និងទស្សនាតាមដានព័ត៌មានប្រចាំថ្ងៃដូចតទៅនេះកម្មកររោងចក្រ Seduno Investment នាំគ្នាធ្វើបាតុកម្មទាមទារលក្ខខណ្ឌការងារល្អកម្មករប្រមូលសម្រាមឲ្យក្រុមហ៊ុន Sentry នាំគ្នាធ្វើកោតកម្មទាមទារដំឡើងប្រាក់ខែបន្ថែមពលរដ្ឋខេត្តក្រចេះទាមទារឲ្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដោះស្រាយវិវាទដីធ្លីជូនពួកគេនិងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតតទៅនេះជាព័ត៌មានពិសាកម្មករកម្មការិនីរោងចក្រ Seduno Investment ស្ថិតក្នុងខណ្ឌដង្កោជារាជធានីភ្នំពេញជាង 1,000 នាក់បាននាំគ្នាតវ៉ារយៈពេល2ថ្ងៃមកហើយដើម្បីទាមទារប្រាក់អតីតភាពការងារនិងប្រាក់បំណាច់ឆ្នាំរបស់ពួកគេពួកគេអះអាងថាថៅកែរោងចក្រជាជនជាតិចិននៅមិនទាន់បើកប្រាក់អតីតភាពការងាររបស់ពួកគេដែលភាគច្រើនធ្វើការនៅទីនោះជិត10ឆ្នាំមកហើយព្រមទាំងប្រាក់បំណាច់ឆ្នាំថែមទៀតផងក្រៅពីនេះក្រុមបាតកោក្រុមកម្មករបានជំរុញឲ្យក្រសួងការងារធ្វើអន្តរាគមន៍លើបញ្ហានេះពួកគេក៏បានរិះគន់ច្បាប់ការងារថ្មីដែលរាជរដ្ឋាភិបាលនឹងដាក់ឲ្យអនុវត្តចាប់ពីឆ្នាំ2019ខាងមុខនេះនឹងកាន់តែធ្វើឲ្យថៅកែមិនទទួលស្គាល់ប្រាក់អតីតការងារដែលពួកគេខំធ្វើការងារអស់រយៈពេលជាច្រើនឆ្នាំកន្លងមកថែមទៀតសកម្មភាពផ្ទុះការតវ៉ាជាថ្មីនេះក្រោយពេលដែលរដ្ឋាភិបាលក្រោមការបញ្ជារបស់លោកហ៊ុនសែនឲ្យក្រសួងការងារអនុវត្តគោលការណ៍ថ្មីដូចជាត្រូវបើកប្រាក់ខែក្នុងមួយខែពីរដងចាប់ពីឆ្នាំ2019ខាងមុខនេះនិងអនុវត្តគោលការណ៍ឲ្យមានប្រាក់សោធននិវត្តន៍ជូនកម្មករចាប់ពីឆ្នាំ2019នេះជាដើមប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនបានប្រាប់កាសែត The Cambodia Dailyថាថៅកែគួរតែបើកប្រាក់ខែដល់កម្មករឲ្យបានទៀងទាត់តាមកាលពេលវេលាកំណត់របស់កម្មករដើម្បីជៀសវាងការខាតបង់ប្រយោជន៍របស់កម្មករក្នុងការចំណាយលើជីវភាពចិញ្ចឹមគ្រួសារលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធនឹងការធ្វើបាតុកម្មនេះដែរក្រុមកម្មករប្រមូលសំរាមរបស់ក្រុមហ៊ុន Century ជាង 2,000 នាក់ក្នុងខណ្ឌដង្កោរាជធានីភ្នំពេញនៅថ្ងៃព្រហស្បតិ៍នេះបាននាំគ្នាធ្វើកោតកម្មមិនប្រមូលសំរាមពួកគេទាមទារឲ្យក្រុមហ៊ុនប្រមូលសំរាមដ៏ធំជាងគេនៅកម្ពុជាមួយនេះដំឡើងប្រាក់ខែចំនួន15ដុល្លារបន្ថែមលើប្រាក់ខែគោលពួកគេក៏បានទាមទារឲ្យមានលក្ខខណ្ឌការងារចំនួន4ចំណុចទី1សូមឲ្យក្រុមហ៊ុនទូទាត់ប្រាក់ឈប់សម្រាកប្រចាំឆ្នាំដែលនៅសល់ទី2ទូទាត់ប្រាក់បំណាច់អតីតភាពការងារទី3ស្នើសុំដំឡើងប្រាក់ឈ្នួលប្រចាំឆ្នាំចំនួន15ដុល្លារ
សម្រាប់ឆ្នាំ2019ហើយទី4ទាមទារឲ្យមានការផ្តល់សេវាថែមទាំងសុខភាពនិងមានប្រាក់បំណាច់ឆ្នាំដោយកម្មកររោងចក្រកាត់ដេរដែរបាទលោកអ្នកនាងកំពុងស្ដាប់នឹងទស្សនាការផ្សាយរបស់កាសែត The Cambodia Daily ជាភាសាខ្មែរតាមបណ្ដាញសង្គម Facebook លោកអ្នកអាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavorkh កម្មករប្រមូលសំរាមឲ្យក្រុមហ៊ុនសិនត្រីចែកចេញជា2វេនគឺវេនយប់និងវេនថ្ងៃកម្មករធ្វើការវេនថ្ងៃទទួលបានប្រាក់ខែចំនួន125ដុល្លារហើយកម្មករធ្វើការពេលយប់ទទួលបានប្រាក់ខែឈ្នួល150ដុល្លាររហូតមកដល់ម៉ោងនេះគេនៅមិនទាន់ឃើញមានកម្មករដើរប្រមូលសំរាមដោយសពដងទេស្របពេលជាមួយគ្នានេះកងកម្លាំងសន្តិសុខនិងប្រជាការពីរបស់រាជសាលារាជធានីភ្នំពេញបាននាំគ្នាដើរកើបនិងប្រមូលសំរាមតាមផ្លូវជំនួសកម្មករប្រមូលសំរាមទាំងនោះទោះជាយ៉ាងណាក៏ដោយក៏មន្ត្រីក្រុមហ៊ុន Century បានថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាក្រុមហ៊ុនបានដំឡើងប្រាក់ឈ្នួលជូនកម្មករចំនួន9ដុល្លារចាប់ពីខែកុម្ភៈឆ្នាំ2019ហើយនឹងទូទាត់ប្រាក់អតីតភាពនិងថ្ងៃឈប់សម្រាកប្រចាំឆ្នាំដែលនៅសល់ជូនកម្មករទៅតាមច្បាប់ស្ដីពីការងារប្រភពដដែលឲ្យដឹងថាភាគីទាំងពីរបានទទួលយកការដោះស្រាយនេះហើយពលរដ្ឋនៅឃុំពីធ្នូស្រុកស្នួលខេត្តក្រចេះដែលមានចំនួនរឿងដីធ្លីជាមួយក្រុមហ៊ុនចំការកៅស៊ូមេមត់កាលពីព្រឹកថ្ងៃប្រហ័សនេះបាននាំគ្នាមកដាក់ញត្តិនៅក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ទាមទារឲ្យលោកនាយកលោករដ្ឋមន្ត្រីជាសុផារ៉ាដោះស្រាយបញ្ហាដីធ្លីជូនពួកគេឲ្យបានឆាប់ចប់ដើម្បីអាចផ្ដល់លទ្ធភាពឲ្យពួកគាត់មានលទ្ធភាពក្នុងការយកដីទៅបង្កបង្កើនផលចិញ្ចឹមជីវភាពគ្រួសារកាលពីថ្ងៃទី8ខែមីនាប្រជាពលរដ្ឋជាច្រើនអ្នកនៅភូមិជើងក្លេឃុំពីធ្នូស្រុកស្នួលបានរងរបួសក្នុងហេតុការណ៍ប៉ះទង្គិចគ្នាមួយប្រាវជាមួយក្រុមភ្នាក់ងារមានសមត្ថកិច្ចចម្រុះប្រដាប់ដោយអាវុធគ្រប់ដៃដែលចុះការពីគ្រឿងចាក់ក្រុមហ៊ុនចំការកៅស៊ូមីមុតខណៈអ្នកស្រុកបាននាំគ្នាតវ៉ាបិទផ្លូវជាតិលេខ 76A ប្រឆាំងគ្រឿងចាក់របស់ក្រុមហ៊ុនដែលបានឈូសឆាយផ្ទះសម្បែងនឹងផលដំណាំរបស់ពួកគេយ៉ាងហិនហោចនោះនេះជាលើកទី10ហើយដែលពួកគាត់ឡើងមកដាក់ញត្តិនៅក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ស្ថាប័នរដ្ឋសភាព្រឹទ្ធសភាខុទ្ទកាល័យរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនក្រុមប្រជាពលរដ្ឋអះអាងថាពួកគេនឹងមិនវិលត្រឡប់ទៅខេត្តក្រចេះវិញទេដរាបណាគ្មានដំណោះស្រាយសមរម្យពីរដ្ឋាភិបាលលើករណីចំនួនដីធ្លីនេះទោះជាយ៉ាងណាក៏ដោយក្រុមមន្ត្រីរដ្ឋាភិបាលអះអាងថាពួកគេកំពុងពិនិត្យលើបញ្ហានេះយ៉ាងយកចិត្តទុកដាក់ប៉ុន្តែស្នើឲ្យក្រុមប្រជាពលរដ្ឋទាំងនេះមានការអត់ធ្មត់បន្តិចគណៈកម្មការត្រួតពិនិត្យការអនុវត្តអនុសញ្ញាអន្តរជាតិរបស់អង្គការពលកម្មអន្តរជាតិនៃក្រសួងការងារកម្ពុជាកាលពីសប្តាហ៍កន្លងទៅនេះបានជំរុញឲ្យក្រសួងមហាផ្ទៃនិងក្រសួងយុតិធម៌ពន្យឺនការរកយុតិធម៌ជូនលោកជាវិជាលោករស់សវណ្ណរេតលោកហ៊ីវុធី
នឹងករណីបាញ់សម្លាប់កម្មករលើផ្លូវវែងស្រេងកាលពីដើមឆ្នាំ2014កន្លងទៅលើពីនេះទៅទៀតគណៈកម្មការនេះនឹងធ្វើសេចក្តីរាយការណ៍អំពីការវិវត្តថ្មីៗលើករណីឃាតកម្មទាំងនេះការជំរុញឲ្យរកយុត្តិធម៌ដល់ក្រុមមេដឹកនាំសហជីពទាំងនេះធ្វើឡើងក្រោយពីក្រសួងកាងារកាលពីចុងឆ្នាំ2007បានចេញអនុក្រឹត្យបង្កើតគណៈកម្មការត្រួតពិនិត្យការអនុវត្តអនុសញ្ញាអន្តរជាតិរបស់អង្គការពលកម្មអន្តរជាតិកាលពីឆ្នាំ2014ក្រមសហជីពជាច្រើននៅកម្ពុជាធ្លាប់បានប្តឹងទៅអង្គការពលកម្មអន្តរជាតិចំពោះឃាតកម្មលើលោកជាវិជាហ៊ីវុធីនិងរស់សវណ្ណរេតនិងករណីបាញ់សម្លាប់កម្មករលើផ្លូវវែងស្រេងឬផ្លូវវែងស្រេងដើម្បីឲ្យរកយុត្តិធម៌ជូនពួកគេប្រធានសហភាពការងារលោកអាត់ធុនសង្ឃឹមថារដ្ឋាភិបាលនឹងបន្តការស៊ើបអង្កេតលើករណីឃាតកម្មធំធំជាច្រើននេះដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះនិងនាំខ្លួនជនដៃដល់ពីក្រោយឃាតកម្មទាំងនេះយកទៅផ្តន្ទាទោសតាមផ្លូវច្បាប់លោកបន្តថាក្រមសហជីពនៅកម្ពុជានឹងនៅតែបន្តតាមដានលើករណីនេះហើយរំពឹងថារដ្ឋាភិបាលកម្ពុជានឹងអាចផ្តល់របាយការណ៍ដែលអាចទទួលយកបានទៅអង្គការពលកម្មអន្តរជាតិហៅកាត់ថា ILO រដ្ឋាភិបាលកម្ពុជាអះអាងថាខ្លួនគ្រោងនឹងចំណាយថវិកាជាតិដល់ទៅជិត700លានដុល្លារសហរដ្ឋអាមេរិកកើនលើសឆ្នាំ2018ជាង100លានដុល្លារដើម្បីជំរុញការអភិវឌ្ឍនៅថ្នាក់ក្រោមក្នុងប្រទេសជាតិរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពាន់មនីរតបានថ្លែងក្នុងសន្ទរកថាបើកសិក្ខាសាលាថ្នាក់ជាតិស្ដីពីការរៀបចំផែនការសកម្មភាពនិងថវិកាឆ្នាំ2019របស់គម្រោងអភិវឌ្ឍថ្នាក់ក្រោមជាតិនាយកក្រសួងមហាផ្ទៃកាលពីថ្ងៃពុធឲ្យដឹងថាក្នុងឆ្នាំ2019ខាងមុខថវិកាថ្នាក់ក្រោមជាតិនឹងត្រូវបង្កើនដល់ទៅជិត700លានដុល្លារសហរដ្ឋអាមេរិកដែលក្នុងនោះជាង551លានដុល្លារជាថវិកាជាតិហើយជាង44លានដុល្លារទៀតជាថវិកាជំនួយពីដៃគូអភិវឌ្ឍន៍លោកបន្ថែមថាថវិកាជិត600លានដុល្លារនេះនៅមិនទាន់រាប់បញ្ចូលថវិកាដែលក្រសួងមួយចំនួនត្រូវផ្ទេរមុខងារទៅរដ្ឋបាលថ្នាក់ក្រោមជាតិនៅឡើយទេរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរូបនេះអះអាងថាចំនួនថវិកាទាំងនេះមានការកើនឡើងដល់ទៅជាង127លានដុល្លារអាមេរិកបើប្រៀបធៀបនឹងឆ្នាំ2018កន្លងទៅរបាយការណ៍សង្ខេបថវិកាជាតិឆ្នាំ2018បានបង្ហាញថារដ្ឋបាលថ្នាក់ជាតិក្រោមបានចំណាយជាង421លានដុល្លារអាមេរិកក្នុងនោះមានមូលនិធិឃុំសង្កាត់មានជាង100លានដុល្លារអាមេរិកផងដែរលោកអ្នកនាងមនស្សស្ដាប់នឹងទស្សនាការផ្សាយកាសែត The Cambodia Daily ជាភាសាខ្មែរជាទីមេត្រីតាមបណ្ដាញសង្គម Facebook លោកអ្នកនាងអាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavorkh សូមជម្រាបថានេះជាការបើកទំព័រជីវិតទី2របស់កាសែត The Cambodia Daily នៅលើប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគនិងវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយសេដ្ឋកិច្ចវប្បធម៌សិល្បៈការអប់រំកីឡានិងកម្មវិធីផ្សេងៗជាច្រើនទៀត
លោកច័ន្ទចេនមេធាវីរបស់លោកកឹមសុខាបញ្ជាក់ថាកូនក្តីរបស់លោកស្នើសុំឲ្យតុលាការទម្លាក់ចោលបទចោទប្រកាន់ជាមុនសិនមុននឹងទទួលបានសិទ្ធិធ្វើនយោបាយលោកច័ន្ទចេនបានសរសេរនៅលើគេគណនីគេហទំព័ររបស់លោកកាលពីប្រហែលម៉ោងមុនការផ្សាយនេះបន្តិចថាចំពោះជំហររបស់លោកកឹមសុខាជាដំបូងគឺត្រូវស្នើសុំឲ្យតុលាការទម្លាក់ចោលការបទចោទមកលើរូបគាត់សិនហើយក៏ដូចគ្នានេះដែរចំពោះការទទួលយកសិទ្ធិនយោបាយមកវិញនោះមន្ត្រីគណៈបក្សសង្គ្រោះជាតិជាច្រើនរូបទៀតក្នុងចំណោមមន្ត្រីចំនួន118រូបនោះក៏រងចាំឲ្យតុលាការទម្លាក់បទចោទមកលើលោកកឹមសុខាសិនដើម្បីឲ្យមានសេរីភាពជាមុនការបញ្ជាក់ជំហររបស់លោកកឹមសុខាធ្វើឡើងក្រោយពីលោកហ៊ុនសែនកាលពីថ្ងៃពុធអះអាងថារដ្ឋមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលជាប់បំរាមនយោបាយត្រូវស្នើសុំនីតិសម្បទាដើម្បីមានសិទ្ធិចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលគ្រោងបោះឆ្នោតនៅឆ្នាំ2022ក្រោយពីមានការធ្វើវិសោធនកម្មសេចក្តីស្នើច្បាប់មាត្រា45ថ្មីស្ទួននៃច្បាប់គណៈបកនយោបាយព័ត៌មានប្រចាំថ្ងៃនៅពេលនេះចប់តែប៉ុណ្ណេះតទៅនេះយើងខ្ញុំសូមប្រសិទ្ធិពរជូនលោកអ្នកនាងមិត្តអ្នកស្ដាប់និងទស្សនាកម្មវិធីផ្សាយកាសែត The Cambodia Daily តាមប្រព័ន្ធ Facebook សូមឲ្យលោកអ្នកបានប្រកបតែពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈនៅក្នុងឆ្នាំសកលឆ្នាំថ្មី2019ខាងមុខនេះសូមជម្រាបលា